ស្ដីបងប្អូនអំពុំមេតិជនហាង Auto Collection ទាំងអស់គ្នាបាទបើសិនជាបងប្អូនអំពុំមេដែលកំពុងតែមើលវីដេអូនេះហើយប្រើប្រាស់ជាមួយនឹងរថយន្ត Ford Everest ដែល model Sport មានន័យថាមិនមែន full option ណាវាទីតាទីតានេះវា full អា Sport គឺវាអត់ full ទេវាខុសគ្នាអាគូតខាងក្រោយរបស់វាគឺបើសិនជាទីតានេះមកគេគឺគេចុចឡើងមក auto អាកៅអីជួរទី3ណាប៉ុន្តែបើអា Sport គឺអត់មានចុច auto ទេគឺយើងត្រូវការចូលដៃយើងទៅទាញឡើងហើយយើងកាច់ចុះបាទអញ្ចឹងសម្រាប់កម្រាលជើងគឺសំខាន់មែនតែនបងប្អូនអ៊ំពមីងមើលវីដេអូនេះឲ្យដល់ចប់ដល់កន្លែងគូតខាងក្រោយហ្នឹងចាំខ្ញុំបង្ហាញបាទដោយសារតែកម្រាលជើងរបស់ហាង Auto Collection គឺយើងធ្វើតម្រូវទៅតាមរថយន្ត Sport ផ្សេងគឺទីតានាមផ្សេងផងដែរហេតុអីបានយើងធ្វើឲ្យផ្សេងពីគ្នាអញ្ចឹងដោយសារតែយើងមិនមែនចេះតែលក់ផលិតផលជូនបងប្អូនអ៊ំពមីងយកតែលុយទេគឺយើងព្យាយាមធ្វើឲ្យបងប្អូនអ៊ំពមីងទទួលបានផលិតផលចេញពីហាង Auto Collection គឺទទួលបាននៅគុណភាពមួយពិតៗហើយបងប្អូនអ៊ំពមីងងាយស្រួលនៅក្នុងការប្រើប្រាស់ទៀតហើយនេះដល់កន្លែងគូតខាងក្រោយហ្នឹងហើយចាំមើលខ្ញុំបង្ហាញអាគូតខាងក្រោយនេះគឺវាមានអាទូចខាងឆ្វេងនេះក៏យើងថែមឲ្យដែរស្តង់ដារកម្រាលជើងគឺវាអត់មាននៅក្នុងឈុតទេអញ្ចឹងបងប្អូនអ៊ំមីងឃើញទេបាទកៅអីជួរទី3របស់ Sport គឺយើងត្រូវការយកដៃយកទៅទាញវាឡើងដាក់វាចុះបាទវាអត់មានចុច auto ស្វ័យប្រវត្តិទេអញ្ចឹងកម្រាលជើងបងប្អូនអ៊ំពុំមីងឃើញទេគឺវាខុសពីទីតានាមដោយសារតែទីតានាមគឺយើងគ្រប់ពេញប៉ុន្តែ Sport គឺយើងត្រូវការមានកលៈមួយដើម្បីយើងទាញដៃឃើញបុគ្គលិកខ្ញុំគាត់នេះឃើញមានដូចធ្វើយើងធ្វើដូចគម្របអញ្ចឹងហើយយើងធ្វើចេញមកគឺស្អាតមែនតែនបាទគឺឲ្យអតិថិជនគាត់អឺមើលទៅគឺពេញស្អាតដូចអាទីតានាមអញ្ចឹងប៉ុន្តែនៅពេលដែលគាត់អឺត្រូវការគាត់លើកអីឡើងគឺគាត់គ្រាន់តែបើកអាគម្របហ្នឹងមកគឺនេះនេះឃើញទេបាទគឺលយបងប្អូនបាទគឺហើយគាត់ដាក់ចុះហើយគឺកម្រាលជើងគឺវានៅគ្រប់ពេញចឹងដដែលហាកម្របហាក់មានជ្រូកទៅណាទេបងប្អូនបាទគឺយើងមានបច្ចេកទេសបទពិសោធន៍បាទគឺយូរឆ្នាំមកហើយមិនមែនចេះតែធ្វើធ្វើឲ្យតែបងប្អូនអ៊ំពុំមិញឲ្យតែគ្រប់ឲ្យតែបានបានទេឃើញទេបាទគឺស្តង់ដាខ្លាំងមែនតើហើយសំបីតែខ្សែនេះក៏ចឹងដែរនេះបងប្អូនអ៊ំមិញឃើញទេគឺយើងឆ្នៃឲ្យកន្លែងបកបិទឲ្យអតិថិជនមកឆ្ងាញ់តែម្ដងអឺបើឡានអាក្អីស៊ីនមកគេបើមុនពេលដាក់កម្រាលជើងក៏គេមានអាហ្នឹងមកកន្លែងនៅកន្លែងហ្នឹងដែរប៉ុន្តែនៅពេលដែលយើងដាក់កម្រាលជើងទៅវានឹងគ្របអាហ្នឹងអញ្ចឹងបើសិនជាវាគ្របយើងអត់ឆ្នៃអីទេគឺអាខ្សែហ្នឹងគឺវាអត់មានអីតោងអញ្ចឹងវាធ្លាក់ទីឲ្យយើងញយងញ៉ៃញ៉ៃអញ្ចឹងណាហើយបងប្អូនវិញឃើញគឺយើងឆ្នៃឲ្យមកស្តង់ដាមកបងប្អូនឡានស៊ីនមានអីគឺដាក់ទៅអាចនិយាយបានថាពេលខ្លះណាគឺវាល្អជាងអាស៊ីនទៅទៀតណាដោយសារតែដូចបញ្ជាក់ឲ្យបញ្ជាក់ទៀតអញ្ចឹងគឺយើងមិនមែនចេះតែធ្វើផលិតផលមួយលក់ឲ្យអតិថិជនយកទៅលុយទេគឺយើងគិតគូរម៉ត់ចត់មែនតែនជាមួយនឹងធ្វើម៉េចឲ្យអតិថិជនគាត់ទទួលបាននៅផលិតផលមួយបាទដែលស្តង់ដាខ្លាំងមែនតែនហើយមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនបងប្អូននេះមកគឺយើងមានការធានាប្រើប្រាស់ត្រឹមត្រូវជាមួយនឹងគ្រឿងបន្លាស់សេវាកម្មក៏ដូចជាការជួសជុលលើកលែងតែបរិវេណ logo ទេគឺយើងធានាឲ្យអតិថិជនគាត់ប្រើប្រាស់រហូតតែម្ដងពីហាង Auto Collection ផ្ទាល់OK ចឹងនៅក្នុងវីដេអូហ្នឹងគឺខ្ញុំមានប៉ុណ្ណឹងអរគុណបងប្អូនអរគុណមីដែលបានមើលវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀតបាទអរគុណច្រើន bye bye.